OK ជំរាបសួរបងបងទាំងអស់គ្នាបាទថ្ងៃនេះយើងធ្វើវីដេអូអំពីហ្គីតាពីដើមដែលវាមានបញ្ហាតិចតួចតិចតួចបំផុតបើយើងអត់ចាប់អារម្មណ៍គឺមើលអត់ឃើញទេបាទហើយបញ្ហារបស់វាមកសុំថាការីហ្គីតាដើមទី1បាទមានពីរដើមបាទបញ្ហាទី1បងបងនេះកាមេរ៉ាមកចិត្តតិចមកបាទគឺវាមានស្នាមឆ្កូតពីរោងចក្រមកអានេះបញ្ជាក់ជូនបងបងតិចវាមិនមែនមកទឹកទេវាថ្មីបាទហើយវាស្នាមពីរោងចក្រមកមកឆ្នោតបាទនៅកន្លែងនេះបើយើងលេងធម្មតាដាក់ចេះគឺអ្នកមើលមកយើងគឺអត់មានឃើញស្នាមហ្នឹងទាំងអស់ចំពោះ pick up វានៅល្អសំឡេងគឺធ្ងន់បាទល្អហើយទងដងអីគឺនៅស្អាតទាំងអស់និយាយទៅមួយដើមនេះគឺស្អាតទាំងអស់តម្លៃ480 discount សល់432ហើយ432ហ្នឹង discount មួយតង់ទៀតជូនបងបងគឺសល់399ធានាមួយឆ្នាំហើយមានកាបូបមាន accessory ជូនបងបងបាទ OK មានចំណាប់អារម្មណ៍អាចមកសាកបានហើយដើមទី2ដើមទី2បាទពណ៌រៀងអែមដែរប៉ុន្តែសម្រាប់ខ្ញុំខ្ញុំឆ្លាខ្មៅវិញបាទអានេះសម្រាប់បញ្ហាវាគឺស្នាមបាទថ្នាំពណ៌ខ្មៅបន្តិចនៅកន្លែងនេះពីរោងចក្រមកដូចគ្នាបាទពីរោងចក្រមកដូចគ្នាអត់មានឆ្កូតអត់មានអីទេគឺស្អាតទាំងអស់ធានាជូនបងបងស្អាតទាំងអស់ហើយបញ្ជាក់ថាហូបអីវ៉ាន់ថ្មីគឺប្រាប់បងបងថាអីវ៉ាន់ថ្មីមួយទឹកគឺមួយទឹកហើយសំឡេងរបស់វាក៏នៅល្អហើយ pick up ក៏នៅល្អដែរបាទបងបងចង់សាកអាចមកសាកបានរួសរាន់ឡើងតម្លៃគឺដូចគ្នា480សល់432ហើយ432 discount ជូនមួយតង់ទៀតគឺសល់399បាទ OK សម្រាប់វីដេអូមានតែប៉ុណ្ណឹងបងបងរួសរាន់ឡើងបាទយើងមាន promotion ពិសេសហើយអញ្ចឹងកុំឲ្យឱកាសនេះខកខានអសោះOK អរគុណសម្រាប់ការទស្សនាវីដេអូនេះជម្រាបលា។